អាប្រុញល្ងាមកសងមិនអញភ័យដល់ហើយអាលួចពីណាគេមកលួចលួចប៉ះក្បាលជ្រុះពូជិញអាគាត់ដេញប្រកាសតាមក្រោយរហូតអញព្រួយចាំងក្រងមកតាន់បាត់ទេអាអូចំណែកអញក៏ភ័យណាស់ដែរអាហំបកមកទោស្ទទៅដេញហងចោលហើយមកទោអត់មានព្រោះទៀតពីតែចូលព្រឹកម្ដងម្ដងទេអាសំដងហើយតែគាត់មិនដេញទៀតកុំមិនរកផ្លូវទៅផ្ទះមកខូចទេអាគាត់គឺជាពូជដូនមួយរបស់អញខ្លាចតែគាត់យករឿងនេះទៅប្រាប់ម៉ែអញទេអាភ័យដល់ហើយលើកក្រោយលើកក្រោយឈប់លួចទៀតហើយ អូចេញលួចថ្ងៃដំបូងភ័យយ៉ាងហើយដល់ពេលយូរទឹកយកបាត់ភ័យហើយទោះជាយ៉ាងណាក៏យកមិនត្រូវលួចគេដែរលួចគេបានវាគ្រាន់ដល់ពេលគេតន់វាក្រាលបើគេវាយមិនងាប់ក៏ច្បាប់គេចាប់វក់កម្ពស់បញ្ជូនទៅព្រំដែនជីងលៀនឋានដែរស្អីគេលួចគេប៉ុណ្ណឹងសោះហើយរួចរៀបបាត់ទៅហើយកូនប្រុសស៊ូស្រស់ឈាមមិនស្រស់ទឹកភ្នែកទេវើយហើយចូលក្បាច់ជ្រូកឲ្យទុកនៅឯណាយប់នឹងឯភ័យពេកមិននឹកមកទុកកន្លែងណាទេបើសតតែព្រៃម្លឹងម្លឹងហើយជាមកទៅលឺទៀតអញមិនចំណាំទេស្អីអាថងក៏ដែរចសៃក៏រួចដែរអញថាយកក្បាច់ជ្រុងលួយពូប្រមឹកនៅចុងភូមិក្រុមបាន4 5000ទីកាត់ក៏ឲ្យសង្សារញ៉ាតែទីបំផុតបំបត្តិដដែលតោះគុំគិតច្រើនជាម៉ូតូដើរលេងទៀតតាន់ពុកម៉ែឯងមកនៅផ្ទះហេឡូអូនសំឡាញ់ Hello ប្តីសម្លាញ់បាញ់កាតឲ្យអូនមកដុល្លារមក មិនអីទេអូនសំឡាញ់ចាំមកបាច់ហើយចាំមួយផ្លេតហាឡូនហើយចាំមិត្តគូតក្រោយជាប់វយអញមកខយវយមិនអីទេសំឡាញ់ឯងទុកចិត្តលើគ្នាចាស់អាឡូនកូននៅពីមុខប្រយ័ត្នវយអញមិនតចង់អត់ទេវយអាយអើយឈឺដល់ហើយពុកម៉ែអើយជួយកូនផងហើយហើយឈឺណាស់អាឡូនមិនដឹងចាំបាច់ហើយទេពេលនេះពុទ្ធោអាឡូនហើយយ៉ាងមិនហើយអាប្រុញជួយអញផងអញប្រហែលមិនរស់ទេអញនឹកពុកម៉ែអញខ្លាំងណាស់ពុកម៉ែជួយកូនផងអាឡូនឲ្យស្រាប់ចោលគ្នាហើយហើយគ្នាឆ្លើយប្រាប់ដល់ពុកម៉ែយ៉ាងម៉េចហ៎ជំរាបសួរអមស្រីអាឡូនជាម៉ូតូដួលស្លាប់បាត់ទៅហើយនៅចំការក្រូចឯនេះ